បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាការចិញ្ចឹមកដូបការចិញ្ចឹមកដូបរបស់ខ្ញុំបងប្អូននេះបងប្អូនកដូបខ្ញុំបានលក់បានជិត10ថ្ងៃហើយបងប្អូនបានមួយអាទិត្យជាងហើយនេះបងប្អូនឥឡូវពងដោះក្បាលក្រហមក្រហមហើយណាក្បាលក្រហមចេះហើយតែពី3ថ្ងៃទៀតចាប់ដើមរីកធំមែនតើហើយសក់តែ2ដងទៀតគឺលក់បានហើយបងប្អូនណាលឿនមែនតើមួយខែកន្លះវិលវិលព្រិចព្រិចខ្លួនដល់បាទចាំតែ3 4ត្រង់មិនភ័យរឿងអត់លុយចាយទេបងប្អូន1គីឡូ10000ក៏នៅតែបានលុយចាយដែរបាទហើយសម្រាប់បងប្អូនដែលចង់ចាំកដូបបានទិន្នផលខ្ពស់ច្រើនបាទអាចតទៅមកខាងខ្ញុំបានណាមានបច្ចេកទេសបង្រៀនបានផលច្រើនបងប្អូនណាហើយសម្រាប់បងប្អូនដែលចាំបានដាក់មេពូជអីដាក់ពងពូជ1គីឡូហើយបានសាច់វិញ10គីឡូ15គីឡូអីហ្នឹងបាទអាចសាកសួរបានអត់អីទេបាទហើយសម្រាប់បងប្អូនដៃថ្មីចង់ចាំអីអាចតាក់ទងមកខ្ញុំបានហើយរាល់បច្ចេកទេសអីហ្នឹងគឺខាងខ្ញុំបង្រៀនបាទឲ្យតែជួយទិញពូជពីខាងខ្ញុំទៅខ្ញុំនឹងបង្រៀនហើយប្រាប់ពីរបៀបចិញ្ចឹម1គីឡូពងឲ្យបាន25គីឡូទៅ30គីឡូបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានពូជយកទៅចិញ្ចឹមអាចតាក់ទងមកខ្ញុំបានបាទអរគុណ។